Hristul Groan. Bine, loc Hristul Vătranu, ca promțeam tu, tu, să-i încicele, că punct să-l ating, hau, hau, dai, bani. Bine. Prăcne mi-n poan, mi-n avai, bani. Prăcne ce-n bani, mi-n fulei de casă, de fi, prostin, mă tiu, să-a cam, nu-n să-a cam, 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 să បន្ទាប់ពីទទួលបាននៃការប្រកាសតែងតាំងមុខតំណែងនឹងប្រកបសេរីកិច្ចដើម្បីគ្រប់គ្រងដឹកនាំអនុវត្តការងារសម្រាប់មន្ទីរឧស្សាហកម្មនិងសកម្មការកិច្ចលោកនីឈុនប្រធានមន្ទីរដ្ឋទៅតែងតាំងថ្មីកាលពីព្រឹកថ្ងៃទី17ខែមីនាបានផ្ដល់អាជ្ញាចាត់ការនឹងរៀបចំប្រព័ន្ធគ្រប់គ្រងរបៀបរបបការងារជំនាញឲ្យបានសមស្របតាមរចនាសម្ព័ន្ធដែលក្រសួងបានកំណត់និងគោរពអនុវត្តច្បាប់ឲ្យបានម៉ឺងម៉ាត់តាមគោលការណ៍ច្បាប
ឲ្យបានច្បាស់លាស់តាមជំនាញនីមួយៗទៅឯកទៅតាមសមត្ថភាពបាទលោកប្រធានមន្ត្រីថ្មីបានបន្តថានឹងពង្រឹងវិន័យការងារឲ្យបានល្អប្រសើរនិងមឹងម៉ាត់ឲ្យប្រកាន់ខ្ជាប់សមត្ថភាពសច្ចធម៌សីលធម៌ជូនមន្ត្រីនិងបុគ្គលិកព្រមទាំងរដ្ឋខ្លួនឯកភាពផ្ទៃក្នុងឲ្យបានរឹងមាំជាពិសេសថាការឲ្យបានល្អប្រសើរជាមួយអាជ្ញាធរដែនដីគ្រប់លំដាប់ថ្នាក់និងជាមួយបណ្ដាមន្ត្រីអង្គភាពជំនាញជុំវិញខេត្តដើម្បីជាវិជ្ជាប្រើនឹងធ្វើឲ្យមានការអភិវឌ្ឍបន្តបន្ទាប់នៅក្នុងមន្ត្រីក៏ដូចជានៅក្នុងខេត្តទាំងមូលបាទឯកឧត្តមគឹមទូចរដ្ឋលេខាធិការក្រសួងឧស្សាហកម្មនិងសិប្បកម្មនិងអភិបាលខេត្តឯកឧត្តមសរចម្រុងបានធ្វើការណែនាំដល់លោកប្រធានមន្ត្រីទើបទទួលតំណែងថ្មីត្រូវខិតខំបំពេញភារកិច្ចនិងតួនាទីជាប្រធានមន្ត្រីឧស្សាហកម្មនិងសិប្បកម្មខេត្តក្រចេះឲ្យបានល្អប្រសើរស័ក្តិសមជាសេនាធិការជួនក្រសួងនិងសាលាខេត្តជាពិសេសលើវិស័យជំនាញដែលពាក់ព័ន្ធនឹងការអភិវឌ្ឍវិស័យឧស្សាហកម្មសហគ្រាសធុនតូចនិងមធ្យមនិងសិប្បកម្មស្តង់ដារគុណភាពផលិតផលការងារមិត្តសាស្ត្រនិងការគ្រប់គ្រងទឹកស្អាតឯកជនដោយគោរពនិងអនុវត្តឲ្យបានមឹងម៉ាត់តាមច្បាប់និងបទបញ្ញត្តិនានារបស់រដ្ឋនិងរបស់អាជ្ញាធរមូលដ្ឋានបាទឯដងក៏បានជំរុញឲ្យលោកប្រធានថ្មីនេះត្រូវអនុវត្តគ្រប់គ្រងចំនួននិងចំណាយថវិការដ្ឋឲ្យបានសមស្របតាមគោលការណ៍ណែនាំរបស់ក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុនិងឲ្យសមស្របតាមកម្មវិធីកំណែទម្រង់ទប់ការគ្រប់គ្រងហិរញ្ញវត្ថុសាធារណៈសំទុះសាធារណៈផងដែរបាទបាទសូមអរគុណសូមជម្រាបលាលោករដ្ឋបាទសេក្រារីការសូមបញ្ចប់ខែប៉ុណ្ណេះសូមអរគុណសូមជម្រាបលាបាទបាទសូមអរគុណបាទឥឡូវនេះសូមអញ្ញាតជួបភ្នាក់ងារមួយរូបចុងក្រោយទៀតបាទលោកកាំងរីលោកកាំងរីនៅបាត់ដំបងវិញលោកកាំងរីជំរាបសួរ Hello មានសួរបាទលោកប្រាក់ក្នុងលោកសុខាដល់បាទលោកកាំងរីមានអ្វីរាយការណ៍ពីបាត់ដំបងមកបាទតាមពិតនេះគឺមានសេចក្តីរាយការណ៍មួយពិធីចុះហត្ថលេខាអនុសារណៈយោគយល់គ្នាទៅវិញទៅមករវាងវិទ្យាស្ថានបច្ចេកទេសបាត់ដំបងហ្នឹងនិងក្រុមហ៊ុនគូវតាបាទបាទសូមសង្ខេបដោយសារម៉ោងពេលខ្លីបន្តិចបាទលោកសង្ខេបបាទក្រុមហ៊ុនគូវតាកម្ពុជាជាក្រុមហ៊ុនមួយដែលលេចធ្លោជាងគេក្នុងផ្នែកគ្រឿងចក្រយន្តកសិកម្មបាទហើយកាលពីថ្ងៃទី17មានជាតិរងបែបនេះបានចុះហត្ថលេខាលើអនុសារណៈយោគយល់គ្នាទៅវិញទៅមកហៅថា MOU បាទមួយនឹងវិទ្យាស្ថានបច្ចេកទេសខេត្តបាត់ដំបងដែលមានទីតាំងនៅទៅមុខសកលវិទ្យាល័យបាត់ដំបងខេត្តបាត់ដំបងស្ថាប័នថ្នាក់ដីជាតិអាដាមគឺជាប់ព័ន្ធរដ្ឋលេខាធិការក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈបាទហើយជាថ្នាក់ដីនៅក្នុងនោះដែរអាដាមគឺជាប់ព័ន្ធបានខ្លែងថាក្រសួងការងារបានដាក់ចេញផែនការសកម្មភាពសម្រាប់អនុវត្តដែលក្នុងវាស្ថាបគឺមានទីគឺអភិវឌ្ឍដល់ការអប់រំបណ្ដុះបណ្ដាលបច្ចេកទេសនិងវិជ្ជាជីវៈបាទហើយឯកឧត្តមបានបន្តថាជាក់ស្ដែងការចុះអនុសាសនាលើការចុះហត្ថលេខាលើអនុសាសនាយោគយល់គ្នាទៅវិញទៅមក MOU នេះមិនត្រឹមតែធ្វើឲ្យការបណ្ដុះបណ្ដាលគំនិតមនុស្សកាន់តែមានគុណភាពប៉ុណ្ណោះទេគឺថែមទាំងឲ្យពលរដ្ឋកម្ពុជានេះជាពិសេសយុវជនមានសមត្ថភាពបំពេញការងារប្រកបដោយប្រសិទ្ធភាពខ្ពស់និងទទួលបានចំណូលខ្ពស់រួមចំណែកក្នុងការកាត់បន្ថយភាពក្រីក្របាទហើយនៅក្នុងក្រុមហ៊ុនក៏បានយកចិត្តទុកដាក់រួមចំណែកអភិវឌ្ឍធនធានមនុស្សដល់កម្ពុជាដែលធ្វើឲ្យកសិករកម្ពុជាក្លាយជាកសិករជំនាញកសិកម្មជាបណ្ដាបណ្ដានឹងក្លាយជាកសិកម្មជាលឿនបាទហើយឯកឧត្តមក៏បានថ្លែងអំណរគុណចំពោះក្រុមហ៊ុនគូវតាដែលបានចូលមកធ្វើអាជីវកម្មពោពេញទៅដោយការរួមចំណែកអភិវឌ្ឍប្រទេសជាតិផងដែរតែសូមបញ្ជាក់ពីកងលោកត្រាលោកវិរៈពងវិរៈបត្រាអគ្គនាយកគ្រប់គ្រងក្រុមហ៊ុនគូវតាខេត្តមណ្ឌលនេះគឺលោកបានថ្លែងថាកិច្ចសហប្រតិបត្តិការនេះក្រុមហ៊ុនស្យាមគូវតា
corporation សំខាន់ក្នុងក្រុមហ៊ុន Kubota Cambodia Coal Ltd បកប្រែជឿយកវិជាឋានខេត្តបាត់ដំបងនេះដែលហៅថាជាសាលាដែលមានវគ្គបណ្ដុះបណ្ដាលជំនាញពាក់ព័ន្ធនឹងគ្រឿងយន្តគ្រឿងកសិកម្មសម្រាប់ដែលពួកតែការបណ្ដុះបណ្ដាលនេះគឺជាអនុវត្តយកគ្រឿងចាក់មកអនុវត្តនឹងទ្រឹស្ដីគឺជាក់ស្ដែងតែម្ដងបាទហើយចង់បញ្ជាក់ថានៅក្នុងនេះរហូតមកដល់ពេលនេះមានសិក្ខាកាមទាំងអស់ប្រុសស្រី47នាក់កំពុងសិក្សាទាំងផ្នែកជំនាញនិងអនុវត្តលើគ្រឿងចាក់ពីវគ្គ1វគ្គ2បន្តបន្តរយៈពេល3ឆ្នាំឯណោះលោកសុខាបាទអរគុណច្រើនលោកកាំងរីជំរាបលាបាទអរគុណរាយការណ៍របស់ខ្ញុំមានប៉ុណ្ណេះបាទទីខាងបងមកទូរទស្សនិកជនជាទីមេត្រីពេលវេលាបានមកដល់ទីបញ្ចប់ទៅហើយនិយាយទៀតដល់លោកអ្នកជួបលោកមេរិទ្ធីកញ្ញាសេឡាវិញពាក់ព័ន្ធទៅនឹងរឿងសន្តិសុខសង្គមគ្រោះថ្នាក់ចរាចរណ៍សម្ដាប់ធ្នាប់រៀបរយហើយនឹងសារខ្លីៗពីសំណាក់បងប្អូនប្រជាពលរដ្ឋខ្ញុំមកកាន់ស្ថានីយ៍ទូរទស្សន៍ហោមី HD TV បាទនៅពេលនេះខ្ញុំបាទទូសុខៈខ្ញុំបាទឈឿនបុត្រាសូមអរគុណសូមគោរពលាលោកអ្នកតែត្រឹមនេះស្អែកជួបគ្នាចាប់ពីម៉ោង6ព្រឹកតទៅទៀតបាទ